ព្រឹកមិញទៅផ្សារឃើញគេលក់ត្រីរៀលចឹងហើយក៏សម្រេចចិត្តទិញយកមកខញ៉ាំហ្មងទៅខជាមួយពេញប៉ោះញ៉ាំជាមួយបាយក្តៅក្តៅឆ្ងាញ់ខ្លាំងមែនតើពូមីងហើយរបៀបធ្វើហ្នឹងខ្ញុំចង់ធ្វើឲ្យវាផុយទាំងឆ្អិនឃើញគេត្រាំត្រីអំបិលទឹកខ្មេះខំធ្វើតាមគេតែលទ្ធផលធ្វើអត់ដូចគេទេព្រោះអីឆាប់លើកពេកខ្លាចអស់ហ្គាសច្រើនណាមួយខ្ញុំហេវខ្លាំងពេកក៏លើកមកញ៉ាំទាំងឆ្អឹងមិនទាន់ផុយហ្នឹងហ្មងទៅជំហានដំបូងយើងចាប់ផ្ដើមស្លបន្លែរបស់យើងមានច្រើនមុខខ្លាំងមែនតើមានដូចជាពេញប៉ោះម្នាស់ហើយនិងលឹកខ្ទឹមឥឡូវខ្ញុំលើកជ្រុញមកក្រាមដើម្បីរៀបចំហាន់ជាមុនសិនម្នុយហ្នឹងខ្ញុំតំតែរៀនធ្វើលើកដំបូងទេបើខុសត្រូវត្រង់ណាសូមកុំប្រកាន់ហើយម្នាស់របស់យើងហ្នឹងយើងយកទ្រាប់បាត់ឆ្នាំងឥឡូវដល់វគ្គដាំខ្ទឹមបុកអំបិលនិងម្រេចម្នុយខត្រីហ្នឹងអ្វីដែលសំខាន់គឺម្រេចនឹងឯងឥឡូវខ្ញុំបុកវាឲ្យម៉ត់សិនហើយស្រាំងត្រីដែលយើងត្រាំទឹកខ្មេះហ្នឹងយកមកលាងទឹកលាងវាឲ្យស្អាតរួចយើងយកវាទៅច្របល់នឹងគ្រឿងដែលយើងបុកមិញហ្នឹងស្រោមដៃរបស់ខ្ញុំខំទិញមកមួយដុំបាត់អស់លីងឥឡូវប្រើថង់ដៃដែរយើងច្របល់វាឲ្យសព្វពូមីងទៅចូលជាតិល្អឥឡូវខ្ញុំបន្ថែមទឹកប្រេងខ្យងចូលបន្តិចដល់វគ្គដាក់ចក្រានខ្ទះដើម្បីកូរស្ករក្រហមស្ករក្រហមនេះមុននឹងបើកភ្លើងខ្លាំងពេកឡើងចង់ខ្លោចពូមីងតែចេះសំណាងខ្ញុំបិទភ្លើងទឿនឥឡូវខ្ញុំថែមមើមខ្ទឹមដាក់ទឹកដាក់អីកូរវាក្តៅហើយខ្ញុំលើកវាដាក់ទុកមកកដប់ឥឡូវខ្ញុំដាក់ឆ្នាំងចូលហើយខ្ញុំរៀបម្នាស់របស់យើងម្នាស់នេះខ្ញុំដាក់ទ្រាប់នៅបាតឆ្នាំងហ្មងពូមីងដើម្បីឲ្យវាជួយទ្រាប់ល្អហើយយើងចាប់ផ្ដើមរៀបត្រីរបស់យើងនៅពីលើចូលត្រីនេះបើខែ12 1គីឡូ4000តែខែនេះរៀងថ្លៃបន្តិច1គីឡូ10000តែថ្លៃយ៉ាងណាក៏ម៉ាក់នៅតែទិញព្រោះអីម៉ាក់គិតឃ្លីនហើយនិយាយទៅមកផ្ទះខ្ញុំ4នាក់ចូលចិត្តត្រីនឹងទាំងអស់គ្នាហ្មងតែពេលញ៉ាំរៀងប្រយ័ត្នដែរណាព្រោះអីវាមានឆ្អឹងច្រើនឥឡូវការងាររួចរាល់អស់ហើយខ្ញុំលាងរបស់របរទុកបន្តិចសិនក្រោយមកក៏មកបើកឆ្នាំងមើលឃើញត្រីរបស់យើងឆ្អិនហើយរួចបណ្ដល់វគ្គដាក់ពេញប៉ោះហើយយើងគ្របចោលមួយសាទៀតមុននឹងទៅបើកមើលនៅពេលឆ្អិនខ្ញុំសុំណែនាំសាប៊ូ Yuwell សិនដោយសាប៊ូកក់ហើយនឹងនួតអបសក់ Yuwell មានពីរជម្រើសទី1សម្រាប់សក់ស្ងួតជ្រុះខ្លាំងនិងបែកចុងទី2សក់ឡើងប្រេងហើយនឹងងាយជ្រុះខ្លាំងដោយបងប្អូនអាចមានពីរជម្រើសនិងមើលការណែនាំនៅលើរូបនេះបានហើយរាល់ថ្ងៃខ្ញុំក៏ប្រើដែរពិតជាល្អខ្លាំងមែនតើអ៊ំពូមីងឥឡូវនេះខរបស់យើងឆ្អិនហើយឡើងជះក្លិនឈ្ងុយពេញផ្ទះបាយតែម្ដងគ្រាន់តែដាក់លើខ្ទឹមរួចខ្ញុំមិនចាំយូរក៏ដួសដាក់ចានដើម្បីញ៉ាំហើយព្រឹកនេះរៀងអាចការបន្តិចខ្ញុំញ៉ាំតែម្នាក់ឯងនោះទេហេតុផលដោយសារអូនហងទៅរៀនអត់ទាន់មកវិញចឹងហើយខ្ញុំក៏សម្រេចចិត្តថតញ៉ាំម្នាក់ឯងតែម្ដងទៅ តើអំពូមីងមកហូបយើងឆ្អិនណាស់មកចេញភាសាបាយជាមួយខ្ញុំទាំងអស់គ្នាថ្ងៃនេះយើងញ៉ាំតែឯងពួកឯងហងទៅរៀនហើយហូបយើងតំណងណាមានពេញប៉ោះអីទៀតនេះញ៉ាំមួយបាយក្តៅក្តៅចឹងចាប់គ្នាពូមីងយើងតែចាប់មកដាក់តលីជុងមកឆ្ងាញ់។